ដែលឡាគតខាត់ស៊ូម៉ាត្រូវបានក្លឹបវេសហាំនៅមហាជនទីក្រទុះក្រៅវាធ្វើបាត់សັດឆ្មា ពីក្លឹបវ៉ាសហមកីឡាករខើតស៊ូម៉ាបានទទួលរងការរិគុណយ៉ាងខ្លាំងពីមហាជនក្រោយបែកធ្លាយវីដេអូទាត់នឹងទៀសឆ្មានៅផ្ទះរបស់គេតែយ៉ាងណាភ្លៀមៗកីឡាកររូបនេះក៏បានធ្វើការសុំទោសជាសាធារណៈថាមិនឲ្យមានសកម្មភាពបែបនេះទៀតទេប៉ុន្តែការសុំទោសរបស់គេហាក់មិនមានការសាទរពីមហាជនឡើយក្រោយស៊ូម៉ាបានសុំទោសជាសាធារណៈក្លឹបវ៉ាសហមក៏បានដាក់ពីនៃលើរូបគេដោយកាត់ប្រាក់ឈ្នួលផងដែរគួរឲឹងដឹងដែរថាសັດឆ្មាដែលត្រូវបាន ma vie ធ្វើបាតពេលនេះត្រូវបានអង្ការលើកម្ពស់សុខភាលភាពសัตว์យកទៅចិញ្ចឹមហើយក្រៅមានការសើបអង្កេតលើវីដេអូរបស់គេហើយបច្ចុប្បន្នសត្វឆ្មានោះកំពុងស្ថិតក្នុងការថែទាំរបស់អង្ការតែអ្វីដែលសោកស្ដាយបំផុតនោះគឺក្រុមហ៊ុនផ្គត់ផ្គង់សម្ភារៈកីឡាក៏ Adidas ក៏បានបញ្ជាក់ថាពួកគេបានបញ្ចប់កុងត្រាឧបត្ថម្ភស្បែកជើងជាមួយសុមាផងដែរក្រៅឃើញសកម្មភាពដ៏សាហាវរបស់កីឡាកររូបនេះពីនាងខ្ញុំសំអួតដាក់តាម news